emoção. ក្រុមបាល់ទាត់នៃមានបុនបាល់ស្នាបានសម្លឹងឃើញកីឡាករគាត់ដែរមួយរូបសម្រាប់ចំនួនដំណែងរបស់កីឡាករខ្សែបរីតលូវីសវ៉ារេសនេះពេលខាងមុខនេះអនាគតរបស់កីឡាករខ្សែបរីតលូវីសវ៉ារេសជាមួយនឹងក្រុមបាល់ទាត់នៃមានបុនបាល់ស្នាបានខិតជិតនឹងដល់ទីបញ្ចប់ហើយក្រោយពីរំលោភគ្មានឈ្មោះនៅក្នុងផែនការដឹកនាំរបស់គ្រូបង្វឹកថ្មីលោករ៉ូណេតខូមែន មុននឹងធ្វើការបញ្ចប់កងត្រារបស់ខ្សែបរីតលូវីសវ៉ារេសក្រុមកាតាឡានក៏បានសម្លឹងឃើញកីឡាករគាត់ដែរមួយរូបសម្រាប់ចំនួនតំណែងដែលសំខាន់មួយនេះរួចជាស្រេចផងដែរដោយរាជឆ្នាំដែលអាចគ្រប់គ្រងតំណែងខ្សែបរីតសំខាន់នេះបាននោះគឺកីឡាករស៊ីរ៉ូអ៊ីម៉ូប៊ីលេដែលជាម្ចាស់ពេលរង្វាន់ស្បែកជើងមាសប្រចាំនៅបុនអឺរ៉ុបដែលបានតាមការអះអាងរបស់គេហទំព័រឡាកាសេតាដេឡូស្ពតយ៉ាងណាមិញបើយោងទៅតាមរបាយការណ៍ដែលបាន
្រុមបាតាសេបង្គងយូវេនទូសក៏ត្រៀមខ្លួនដេញថ្លៃតាមយកតារាឆ្នាំរំនេះដើម្បីយកមកចំនួនតំណែងរបស់កីឡាករខ្សែប្រយុទ្ធកាន់ស្លូហៃខ្វូអ៊ីនដែលបានសម្រេចចិត្តចាកចេញពីក្លឹបផងដែរគួររំលឹកផងដែរថាកីឡាករខ្សែប្រយុទ្ធស៊ីរ៉ូអ៊ីម៉ូប៊ីលេបានខ្លាចខ្លួនទៅជាម្ចាស់ពានរង្វាន់ស្បែកជើងមាសប្រចាំតំបន់អឺរ៉ុបជាលើកដំបូងនៅក្នុងអាជីពរបស់ខ្លួនបន្ទាប់ពីរកបានគ្រាប់បាល់ចំនួន36គ្រាប់សម្រាប់ការប្រកួតនៅក្នុងក្របខ័ណ្ឌស៊េរីអេនៅក្នុងរដូវកាលឆ្នាំ 2019-2020 នេះកីឡាករជំនាន់ថ្មីរបស់ក្រុមបាតតមីឃ្យូមែនឆេស្ទ័រស៊ីធីម្នាក់បានក្លាយទៅជាម្ចាស់កម្មសិទ្ធិអាយលេខ21របស់កីឡាករដេវីតស៊ីលវ៉ាកីឡាករជំនាន់ថ្មីរបស់ក្រុមបាតតមីឃ្យូមែនឆេស្ទ័រស៊ីធីនោះគឺហ្វេរ៉ែនតូរេសនឹងក្លាយទៅជាម្ចាស់កម្មសិទ្ធិអាយលេខ21ដែលជារបស់ដេវីតស៊ីលវ៉ាមុនពេលដែលចាកចេញពីទឹកដីអ៊ីទីហាដនៅរដូវក្តៅនេះអវ័យដែលគាត់គប់ជួននោះគឺកីឡាករទាំងពីរនេះបានចូលរួមជាមួយនឹងក្រុមបាល់ទាត់មីឃ្យូមែនឆេស្ទ័រស៊ីធីដែលផ្ទៃចេញពីក្លឹបអេស្ប៉ាញវ៉ាឡេនស៊ីដែលអាចជាជម្រើសដែលល្អបំផុតសម្រាប់អាជីពរបស់ខ្លួនកីឡាករវ័យ20ឆ្នាំបានចាប់ទុកមិត្តរួមសញ្ជាតិអេស្ប៉ាញដេវីតស៊ីលវ៉ាជាគំរូរបស់ខ្លួនទើបសម្រេចចិត្តជ្រើសរើសយកលេខរបស់វីរបុរសក្រុមបាល់ទាត់មីឃ្យូមែនឆេស្ទ័រស៊ីធីរំនេះគូបញ្ជាក់ប្រាប់ថាកីឡាករហ្វេរ៉ាន់តូរេសនឹងត្រូវទទួលភារកិច្ចជួយក្រុមបាល់ទាត់ជម្រើសជាតិអេស្ប៉ាញក្រៅពីគ្រូបង្វឹកលោកលូវីសអេនរីកេបានកោះហៅសម្រាប់ការប្រកួតនៅក្នុងខែកញ្ញានេះមុនពេលដែលបង្ហាញខ្លួននៅលើទីលានប្រកួតឲ្យក្រុមបាល់ទាត់មីឃ្យូមែនឆេស្ទ័រស៊ីធីអេម៉ូសិនកីឡាករកំពូលញាក់បាល់ម្នាក់គឺជាគូប្រកួតដែលកីឡាករដេនីសខាវ៉ាហាក់ពិបាកក្នុងការតាមបាត់បំផតកីឡាករខ្សែកាពីដេនីសខាវ៉ារបស់ក្រុមបាតុតអេរីម៉ាឌ្រីតបានចាត់ទុកកីឡាករខ្សែប្រយុទ្ធនេម៉ាគឺជាគូប្រកួតដែលមានរូបគេពិបាកក្នុងការតតាំងបំផតនៅក្នុងអាជីពរបស់ខ្លួនខាវ៉ាបានធ្លាប់ប្រកួតតតជាមួយនឹងកីឡាករដែលមានទេពកោសល្យនិងបច្ចេកទេសល្អល្អច្រើនសម្រាប់រយៈពេល7ឆ្នាំនៅទឹកដីសានទីហ្គូបាណេបូហើយរូបគេបានយល់ឃើញថាវាពិតជាពិបាកក្នុងការតាមបាត់កីឡាករខ្សែប្រយុទ្ធជាតិប្រេស៊ីលនេម៉ាដែលមានបច្ចេកទេសខ្ពស់ក្នុងការគ្រប់គ្រងបាល់ផងដែរនោះកីឡាករទាំងពីរនេះបានប្រកួតទល់ទល់គ្នានៅក្នុងជំនួបរបស់ក្រុមបាតុតប្រេសាំងសេម៉ាំងនិងក្រុមបាតុតអេរីម៉ាឌ្រីតនៅក្នុងវគ្គចែកពូលឆាមពីលីកនិងនៅពេលដែលកីឡាករខ្សែប្រយុទ្ធនេម៉ាលុយឲ្យក្រុមបាតុតនៃមានបុនបាសេឡូណាកាលពីពេលកន្លងទៅនោះខ្សែកាពីស្លាបស្ដាំសញ្ជាតិអេស្ប៉ាញបានថ្លែងប្រតិកម្មអេស្ខ្វារ៉េថាតែមកគឺជាកីឡាករខ្សែប្រយុទ្ធដែលពិបាកនឹងការពារខ្លាំងណាស់គេគឺជាកីឡាករដែលពិបាកនឹងតាមបាត់បំផុតជាមួយនឹងបច្ចេកទេសដ៏ល្អរបស់គេគេសម្រុកទៅកន្លែងដែលមានចន្លោះហើយរកបានក្របាល់បញ្ចូលទីវាពិតជាពិបាកក្នុងការការពារខ្លាំងណាស់ Emotion Uefa បានប្រកាសឈ្មោះកីឡាករ23រូបដែលល្អបំផុតប្រចាំរដូវកាលឆ្នាំ 2019-2020 តែគ្មានឈ្មោះតារាឆ្នាំ Cristiano Ronaldoការប្រកួតដណ្ដើមពានរង្វាន់របស់អឺរ៉ុបឆាំពីលីកបានបញ្ចប់ជាផ្លូវការក្រោយពីក្រុមយកអាឡម៉ង់បាយើនមុនិចបានយកឈ្នះទៅលើក្រុមយកបារាំងប៉េរីសាំងសេម៉ាំងក្នុងលទ្ធផល 1-0 ហើយបានក្លាយទៅជាម្ចាស់ពានរង្វាន់មួយនេះជាលើកទី6ថែមទៀតផងបន្ទាប់ពីបានរកឃើញម្ចាស់ពានរង្វាន់ជាផ្លូវការរួចមកគណៈតំពាល់ផ្លូវការរបស់ UEFA ក៏បានបញ្ចេញបញ្ជីឈ្មោះកីឡាករទាំង23រូបដែលល្អបំផុតប្រចាំរដូវកាលឆ្នាំ 2019-2020 ផងដែរតែគួរឲ្យសោកស្ដាយនៅក្នុងនោះបើជាមិនមានឈ្មោះរបស់កំពូលកីឡាករ Cristiano Ronaldo ទៅវិញ
កីឡាករទាំង23រូបដែល Uefa បានប្រកាសនោះមានដូចជាអ្នកចាំទីកីឡាករ Manuel របស់ក្រុមបាតុតបាយិនម្នាក់កីឡាករ Chen Oblak របស់ក្រុមបាតុត Atletico Madrid និងកីឡាករ Anthony Lopez របស់ក្រុមបាតុត Lyon ខ្សែការពារមានកីឡាករ Alphonso Davies របស់ក្រុមបាតុតបាយិនម្នាក់កីឡាករ Joshua Kimmich របស់ក្រុមបាតុតបាយិនម្នាក់កីឡាករ Virgil van Dijk របស់ក្រុមបាតុត Hongrohom Liverpool កីឡាករ David Jupa Mecano របស់ក្រុមបាតុត OB Leipzigកីឡាករ Angelino របស់ក្រុមបាតុត OB Leipzig និងកីឡាករ David Alaba របស់ក្រុមបាតុត Bayern Munich ខ្សែបម្រើមានកីឡាករ Thiago Alcantara របស់ក្រុមបាតុត Bayern Munich កីឡាករ Kevin De Bruyne របស់ក្រុមបាតុត Michael Manchester City កីឡាករ Hassan Aouar របស់ក្រុមបាតុត Lyon កីឡាករ Leon Goretzka របស់ក្រុមបាតុត Bayern Munich កីឡាករ Marcel Sabitzer របស់ក្រុមបាតុត OB Leipzig កីឡាករ Marquinhos របស់ក្រុមបាតុត Paris Saint-Germain កីឡាករ Alejandro Gomez របស់ក្រុមបាតុត Atlantaនិងកីឡាករ Thomas Muller របស់ក្រុមបាតុត Bayern Munich ដែលសម្រាប់តំណែងប្រយុទ្ធមានកីឡាករ Sergio Gnabry របស់ក្រុមបាតុត Bayern Munich កីឡាករ Robert Lewandowski របស់ក្រុមបាតុត Bayern Munich កីឡាករ Kylian Mbappe របស់ក្រុមបាតុត Paris Saint-Germain កីឡាករ Neymar របស់ក្រុមបាតុត Paris Saint-Germain កីឡាករ Lionel Messi របស់ក្រុមបាតុត Barcelona និងកីឡាករខ្សែប្រយុទ្ធ Raheem Sterling របស់ក្រុមបាតុត Michael Manchester CityEmoção. មេធំរបស់ក្រុមបាតុតដែលមានបុណ្យបាសនាធ្លាប់បានដាក់សំណើមួយទៅកាន់ក្រុមបាតុតអាតលីតីកូម៉ាឌ្រីតតែត្រូវខាងគេបដិសេធភ្លាមៗព្រោះគំនិតក្លឹបបាតុតដែលមានបុណ្យបាសនាលោកជូសេបម៉ារីបាតូមូធ្លាប់ត្រូវបានដាក់សំណើមួយទៅកាន់ក្រុមបាតុតអាតលីតីកូម៉ាឌ្រីតមុនពេលដែលទទួលបានបរាជ័យយ៉ាងអាម៉ាស់ក្រុមធ្វើជើងរបស់ក្រុមបាតុតបាយិនម្នាក់ក្នុងលទ្ធផល 8-2 ក្នុងវគ្គ8ក្រុមចុងក្រោយនៃក្រុមខាន់ឆាមពីលីកដែលឡែកសំណើមួយនេះទៀតសោតគឺជាការដណ្ដូលកីឡាករដោយលោកជូសេម៉ារីបាតូមូដែលជាអ្នកផ្ដល់សំណើបានសាកសួរក្រុមបាតុតអាតលីតីកូម៉ាឌ្រីតអំពីលទ្ធភាពនៃការនាំយកកីឡាករវ័យក្មេងចៅហ្វីលិចមកកាន់ទឹកដីខាំនូនិងយល់ព្រមឲ្យកីឡាករអេនតូនីគ្រីស្មែនទៅខាងក្រុមបាតុតអាតលីតីកូម៉ាឌ្រីតវិញតែចំណាំគ្រាន់តែទទួលបានសំណើមួយនេះភ្លាមក្រុមបាតុតអាតលីតីកូម៉ាឌ្រីតមិនចាំបាច់ពិចារណាច្រើននោះទេពលគឺធ្វើការបដិសេធភ្លាមៗវិញតែម្ដងដែលមិនរងចាំយូរនៅឡើយគួរមកផងដែរថាចាប់តាំងពីការចូលមកកាន់តំណែងនៅក្នុងក្រុមបាតុតដែលមានបុណ្យបាសនាតាំងពីឆ្នាំ2014មកមួយរយៈកាលចុងក្រោយនេះពលទីក្លឹបបាតុតដែលមានបុណ្យបាសនាលោកជូសេម៉ារីបាត់ឈមូហាក់ទទួលបានការរិះគន់យ៉ាងខ្លាំងពីសំណាក់អ្នកគ្រប់គ្រងរហូតដល់ធ្វើឲ្យមានការបដិកម្មទាមទារឲ្យរំលោភចុះចេញពីតំណែងថែមទៀតផងសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធ្យាស្រ័យផងដែរជាចុងក្រោយក៏សូមបងប្អូនកុំភ្លេចជួយคลิกនៅលើពាក្យ Subscribe ក៏ដូចជាដាក់រូបកណ្ដឹងផងដែរដើម្បីទទួលបាននូវវីដេអូអត្ថបទព័ត៌មានកីឡាថ្មីៗបន្ថែមទៀតជារៀងរាល់ថ្ងៃអំពី Channel YouTube របស់យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ